តម្រង់បងប្អូនអរគ្នាមកមើលជាមួយនឹងប្រភេទវិឡាតូចមួយកន្លែងដែលមានតម្លៃក្រោម 100,000 បងប្អូនណាបាទនៅក្នុងរាជធានីភ្នំពេញផងដែរបងប្អូនណាហើយចំហៀងផ្ទះគឺយើងសល់1ម៉ែត្រឬក៏1ម៉ែត្រជាងបងប្អូនណាបាទទាំងសាងខាងតែម្ដងបងប្អូនណាបាទហើយខាងក្រោយផ្ទះគឺយើងសល់2ម៉ែត្របងប្អូនណាបាទហើយជាប្រភេទវិឡាតូចដែលមាន4បន្ទប់គេងបាទ3បន្ទប់ទឹកផងដែរបងប្អូនណាឥឡូវយើងចូលមកមើលជាមួយក្នុងផ្ទះអរគ្នាបងប្អូនចូលមកគឺមានសភាពធំទូលាយតែម្ដងបងប្អូនហើយខាងឆ្វេងនេះគឺជាបន្ទប់បន្ទប់ភ្ញៀវបងប្អូនណាបាទគឺមានសភាពធំទូលាយល្អខ្លាំងមែនទែនបងប្អូនសម្រាប់ការរស់នៅតែម្ដងហើយខាងមុខនេះគឺជាកន្លែងចំណីអាហារបាទឬក៏ចង្អាយថាជាផ្ទះបាយក៏បានដែរហើយនៅត្រង់នេះវិញគឺមានបន្ទប់ទឹកមួយបងប្អូនណាបាទហើយនៅខាងស្ដាំដៃនេះគឺជាបន្ទប់គេងសម្រាប់ចាក់គ្រូសាស្ត្រថាគាត់មានម៉ាក់ប៉ាចាស់ចរៀងអញ្ចឹងបងប្អូនណាបាទហ្នឹងហើយហើយខាងក្រុមកម្ដាគឺយើងមានកន្លែងដាក់សម្ភារៈចាស់ចាស់ផងដែរបងប្អូនណាឥឡូវយើងមើលខាងលើទាំងអស់គ្នាបងប្អូនបាទហើយកន្លែងនេះគឺជាបន្ទប់កូនកូនបងប្អូនបាទគឺជាបន្ទប់កូនកូនបាទហើយនេះគឺជាបន្ទប់កូនកូនមួយទៀតផងដែរបងប្អូនណាបាទគឺជាបន្ទប់កូនកូនហើយនៅខាងលើគឺមាន3បន្ទប់គេងបងប្អូនបាទហើយបន្ទប់ទឹកមិនមានមួយដែរហើយនេះគឺជាបន្ទប់គេងមេគ្រូសាស្ត្របងប្អូនណាបាទគឺមានសភាពធំទូលាយល្អខ្លាំងមែនទែនបាទហើយក៏មានវាងដាខាងមុខដើម្បីចេញមកលំហែកាយឬក៏ហាត់ប្រាណពេលព្រឹកពេលល្ងាចអីផងដែរអញ្ចឹងណាបាទហើយក៏មានបន្ទប់ទឹកនៅក្នុងនឹងរួចសាច់ផងដែរបងប្អូនណាបាទបងប្អូនណាថាគាត់មានអារម្មណ៍ចង់បានទីតាំងនៅក្បែរខាងខណ្ឌប្រៃភ្នំបងប្អូនអាចទៅទៅបានណា